ទស្សនិកជនជាទីគោរពសម្រាប់ព័ត៌មាននៅពេលនេះគឺពាក់ព័ន្ធទៅនឹងតារាសម្ដែងប្រុសល្បីឈ្មោះរបស់កូរ៉េខាងត្បូងគឺលោកលីចុងជេបន្ទាប់ពីចូលរួមសម្ដែងនៅក្នុងរឿងភាគល្បី អធិបតីភាពល្បីល្បាញរបស់រឿងភាគកូរ៉េ Squid Game មិនត្រឹមតែធ្វើឲ្យវិស័យភាពយន្តកូរ៉េល្បីសរសើរលើពិភពលោកប៉ុណ្ណោះទេងាកមកសិល្បករសិល្បការិនីដែលចូលរួមសម្ដែងនៅក្នុងរឿងនេះជាបន្តបន្ទាប់ទទួលបានការផ្ដល់កិត្តិយសយ៉ាងធំធេងនិងរកប្រាក់ចំណូលបានកាន់តែច្រើនតាមរយៈការចាប់អារម្មណ៍ពីក្រុមហ៊ុនបរទេសល្បីៗនានាជាក់ស្ដែងតួអង្គសំខាន់នៅក្នុងរឿងនេះគឺជីហ៊ុនពេអៅលេខ 401 រ៉ូយ 56 ត្រូវបានប្រេនដល់
ដែលបានឆ្នាំ2021បានឲ្យដឹងថាដោយសារតែមើលឃើញពីភាពជោគជ័យនៅក្នុងអាជីពសិល្បៈនិងស្ទីលតុបតែងខ្លួនរបស់ជីហ៊ុនដែលមានឈ្មោះពិតហៅថាលីចុងជេមានភាពតាន់សម័យនោះគឺបានធ្វើឲ្យលោកមានអ្នកគាំទ្រទូទាំងពិភពលោកស្រឡាញ់ចូលចិត្ត ទេកសលនិងអវ័យដែលតារារូបនេះមានគឺស្រដៀងគ្នាទៅនឹងទស្សនៈរបស់ប្រេនគូស៊ីតែម្ដងរហូតមកទល់នឹងពេលនេះទើបលោកបានក្លាយជាប្រេនអេមបាសាដ័រសកលប្រចាំប្រេនគូស៊ីតែម្ដងលោកលីចុងជេទទួលបានការចាប់អារម្មណ៍ជាសកលតាមរយៈការសម្ដែងជាតួអង្គសំខាន់ដែលមានឈ្មោះថាជីហ៊ុននៅក្នុងរឿងស្គ្វីតហ្គេមដោយនៅក្នុងរឿងមានការស្លៀកនៅសម្លៀកបំពាក់រយីរយីលេងល្បែងស៊ីសងជាដើមដែលតួអង្គប្រភេទនេះលោក មិនធ្លាប់សម្ដែងពីមុនឡើយគោបញ្ជាក់ថាតារាសម្ដែងកូរ៉េលីចុងជេបន្តពីលេចធ្លោនៅក្នុងរឿងខាងលើលោកទទួលបានប្រជាប្រិយភាពកាន់តែខ្លាំងពលគឺត្រូវបានតែងតាំងសម្រាប់ពានរង្វាន់តារាសម្ដែងឆ្នើមពីព្រឹត្តិការណ៍ទទួលពានរង្វាន់ប្រចាំឆ្នាំ Guthrie Award ដែលក្រុងធ្វើឡើងនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកនាចុងខែវិច្ឆិកាខាងមុខហើយលោកក៏ត្រូវបានអញ្ជើញឲ្យចូលរួមនៅក្នុងព្រឹត្តិការណ៍លំដាប់ពិភពលោកដ៏ធំគឺ Film Gala ឆ្នាំ 2021ដែលទើបបញ្ចប់នាពេលថ្មីៗនេះផងដែរ